Lesson 18 មេ រៀន ទី 18 Holiday ថ្ងៃ ឈប់ សម្រាក Vocabulary ពាក្យ Usually ធម្មតា Sometimes ជួនកាល Resort រមណីយដ្ឋាន Family គ្រួសារ Party ជប់លៀង Beach ឆ្នេរសមុទ្រ Seafood អាហារសមុទ្រ Temple ប្រាសាទ Dialogue What do you usually like to do on holiday? ធម្មតាថ្ងៃឈប់សម្រាកអ្នកចូលចិត្តធ្វើអ្វី? Sometimes stay at home. ជួនកាលស្នាក់នៅផ្ទះ. Sometimes go to a resort with my family. ជួនកាលទៅរមណីយដ្ឋានជាមួយគ្រួសារខ្ញុំ. We always have parties at home. យើងតែងតែមានជប់លៀងនៅផ្ទះ. Which resort do you like to go to? អ្នកចូលចិត្តទៅរមណីយដ្ឋានមួយណា? កំពង់សោម,កែបនិងសៀមរាប. កំពង់សោម,កែបនិងសៀមរាប. Why do you like to go there? ហេតុអ្វីអ្នកចូលចិត្តទៅទីនោះ? I go to Kampong Som to see the beach. ខ្ញុំ ទៅ Kampong Som ដើម្បី មើល ឆ្នេរ សមុទ្រ. I go to Cape to eat seafood. ខ្ញុំ ទៅ Cape ដើម្បី ញ៉ាំ អាហារ សមុទ្រ. I go to Siem Reap to see temples. ខ្ញុំ ទៅ Siem Reap ដើម្បី មើល ប្រាសាទ.